ទីបំផុតលទ្ធផលテសខូវីដ19របស់តារាចំរៀងសំឡេងផ្អែមឈនសវណ្ណរាជចេញជាលទ្ធផលហើយនៅປະមានថ្ងៃមុននេះពលគឺនៅថ្ងៃទី10តារាចំរៀងឈនសវណ្ណរាជបានប្រកាសលទ្ធផលテសវីរុសខូវីដ19ជាលើកទី1របស់ខ្លួននៅថ្ងៃទី10ខែមិថុនាឆ្នាំ2021នេះថាអវិជ្ជមានទូទាំងជាលទ្ធផលបញ្ជាក់ថាបច្ចុប្បន្ន ខនសវនរាជមិនបានឆ្លង Covid-19 ពិតមែនតែលោកនៅតែបន្តធ្វើចតតិលេសាក់ដដែលខនសវនរាជបានបង្ហាសារៀបរាប់យ៉ាងដូចនេះថាជំរាបសួរពុកម៉ែបងប្អូនមិត្តភ័ក្ដិនិងអ្នកគាំទ្រទាំងអស់គ្នាដែលស៊ូសោកតក់និងបារម្ភពីសុខភាពនិងសុខភាពរបស់ខ្ញុំតាមរយៈបណ្ដាយសង្គមប៉ុន្មានថ្ងៃនេះខ្ញុំសង្ឃើផងដែរមិនបានឆ្លើយតបអស់សុខភាពរបស់ខ្ញុំមិនអីទេហើយលទ្ធផលធ្វើតេស្តលេខទី1 សម្រាប់ខ្ញុំប <combined> ាទការពីរម្សិលមិញចំពោះ Covid-19 គឺអវិជ្ជមានប៉ុន្តែខ្ញុំត្រូវធ្វើចតឡៃស័ករហូតដល់14ថ្ងៃដើម្បីធ្វើការតេស្តបន្តទៀតតាមការណែនាំរបស់ក្រសួងសុខាភិបាលសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបារម្ភនិងជួយពលសូមប្រុងប្រយ័ត្ននិងបន្តការពីរឲ្យកាន់តែខ្លាំងបន្ថែមទៀតចំពោះ Covid-19 អ្នកផ្លេច Covid តែ Covid មិនផ្លេចអ្នកទេ3កុំ3ការពីរ សូមបញ្ជាក់ថាសូមប្រកាន់ភ្ជាប់នៅវិធានការ3ការពី3កុំ3ការពីមានន័យថាប្រមាសលៀងដៃយ៉ាងញွំនិងរក្សាគម្លាតស្វត្ថិភាពបុគ្គលពី1មេត្រ៍កន្លះឡើងទៅចំណែក3កុំកុំទៅកន្លែងដែលមានមនុស្សច្រើនកកកុំទៅកន្លែងដែលបិទចិត្តគ្មានខ្ជល់ច្រជូលប្រើម៉ាស៊ីនត្រជាក់ច្រើនពេកនិងគម្ប៉ះគ្នាដូចជាពេលជួបគ្នាកុំចាប់ដៃកុំអោបកុំគៀកស្មាគ្នាជាដຳ បន្ទាប់ពីបានឃើញសារបែបនេះបងប្អូនមហាជនជាពិសេសគឺ fan fan របស់សវណ្ណរាជមានការសប្បាយចិត្តជាខ្លាំងដែលសារតែ idol របស់ខ្លួនតេះរក virus covid 19លើកទី1គឺលទ្ធផលអវិជ្ជមានបាទហើយតែកតាំងទៅនឹងអត្តប័ត្រព័ត៌មាន klei នេះខ្ញុំអាចសូមបញ្ជាក់តាមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា